ាន់ដាទើបបាន4លាន subscriber កូនសិស្សខ្ញុំអើយខ្ញុំបានសាលាទើបជិះ rap ថ្ងៃមុនសក់ទូបងរងថ្ងៃដល់ពីនេះហើយខ្ញុំបាក់ផ្លើដល់ច្រើនណាស់អ្នកខ្លះហើយខ្ញុំគ្រូបាអាចារ្យខ្ញុំមិនដួកាក្រេយ៉ាទៅណាមកណាជួយចិត្តសរដែរមិនខ្លួនក៏ចិត្តស្ដាប់ខ្ញុំខ្ញុំម្ដងថែមទៀតនឹងចាប់ហាត់ប្រាណគឺខ្ញុំដូច super hero ដូចស្នងរបស់ដូចអ្នកខ្លះហើយខ្លួនយើងដែលបំបាច់ប្រើទឹកព្រីមាបបបានស្បែកនេះក៏ឡងមកថាអេមស្រីស្រីក៏ឡងមកទៅក៏ដែរចាស់ចាស់ថាយើងដើរដកសែងអត់ផ្លេចកំណាទឹកជាអមែនតែនក្មេងយូរវាឡងបងវាអត់គ្នាអត់គ្នាតែមួយមានថ្ងៃនេះក្មេងយូររៀនអត់ចប់អត់បានគ្រប់10ទៅជានេះវាឡើងផ្ទៃយើងទៅទៀតជីវិតខ្ញុំនៅសល់រឿងច្រើនណាស់ដែលខ្ញុំត្រូវភ្លក់រសជាតិនៅសល់រឿងរាប់លានទៀតធ្វើឲ្យស្រុកខ្ញុំមានមោទនភាពកើតលើដីពូរៀបដាំអីក៏បានដីមានជីជាតិខ្ញុំទៅតែមហិច្ឆតាធំពេញលះធៀមយើងចង់លេងអីទៀតកាត់រយខេនៅសេះស្គូធូរម៉ែធូរម៉េចខ្លាចធូរម៉ែនៅវេទីការងារចាំជឿម៉េចការងារកាចោលុយខ្ញុំកាចោដូចអបអរញាក់ភ្នែកចំណងនឹងចំណងប្រមាណនឹងប្រមោលហូតរមនីមកវិញជីវិតជាតិដូចជាពេលកន្ទុបាញ់ទៅលើមេឃបើកថ្ងៃជាគំរូបើកផ្លូវមេដាក់ទៅដំណើរដូចជាគ្រូលេខចិនរ៉េសិនគូខ្ញុំដូចគំរូសួរបងមិនសួរនឹងស្លាប់បានបញ្ញាទៅនឹងយ៉ាប់ទៅចាប់ធ្វើឲ្យបានមុនគេដាក់ទៅទៅកងទៅកាប់ទៅដែលអត់ឬបាត់លែហាប់ច្បាស់ដើមមុនគេមានមហិច្ឆតាខ្ញុំជួយឆាខ្ញុំកាប់ឆ្កាដាក់ឈ្មោះផ្លូវថ្មីមហាវិថីវណ្ដាទើបបាន4លាន subscriber កូនសិស្សខ្ញុំអស់ខ្ញុំបានសាលាទើបជិះ rap ថ្ងៃមុនសក់ទូបឹងរងថ្ងៃដល់ពីនេះហើយខ្ញុំបាក់ផ្លើដល់ច្រើនណាស់អ្នកខ្លះហើយខ្ញុំគ្រូបាអាចារ្យខ្ញុំមិនដួកាប់ក្រេយ៉ាទៅណាមកណាជួយចិត្តសរដែរក្មេងៗចូលចិត្តស្ដាប់ខ្ញុំខ្ញុំម្ដងឆាំតែកដូចចាប់ហាត់ប្រាណគឺខ្ញុំដូច super hero ដូចស្នងរបស់ដូចអ្នកខ្លះហើយខ្លួនយើងខ្លួនអ្នកស្អាតដល់បំបាច់ប្រើទឹកព្រីមាបបានពីមុនធ្លាប់កូនក្មេងសងព្រៃរត់តាមភ្លេងឥឡូវឡើងលីចិត្តលោកជិះយក boyfriend គេហើយខ្ញុំវ៉ាន់ផាញ់ឆ្មែត I'm from the way down the way from the bus កាច់ជិះលីខកគេស្អែកខ្ញុំសញ្ញាខ្ញុំរាប់លានអស់អូយខោចប់មកចាំបាយចាំបាយ